ដើម្បីតល់ពួកកុម្មុយនីខ្ញុំសូមវាចាប្រាប់រឿងពេទ្យសូមកូនខ្មែរពិនិត្យទាំងអស់គ្នារឿងទុបរឿងសោកខ្មែរទេវេទនីក្រុមគ្រាហិនហើយច្រើនខែឆ្នាំនោះទី2ថ្ងៃ17ខែមេសាព្រាយព្រែកលាទៅចងចាំអស់3លានអ្នកជាង3ឆ្នាំខ្មែររស់រងកម្មព្រោះកុម្មុយនីល្បិចកលច្បាក់លេខទឹកដីឲ្យខ្មែរខ្សឹងខ្សែខ្លាយជាថេះនេះហើយល្បិចកលពួកកុម្មុយនីខ្មែរត្រូវត្រេះរិះពិចារណាពី97ដល់សពថ្ងៃគ្រោះកាចចង្រៃអិតកាលនីអស់ទឹកអស់ដីព្រៃព្រឹក្សាអស់វោមច្ឆាគ្មានសេសសល់នេះហើយកំណត់យួននឹងចិនចូលមកបង្ហាញព្រះល្បិចកលឲ្យខ្មែរអនរាយទុកអំពលចិនយួនមកខ្វល់ចូលតាមចិត្តហើយពួកចិនប្រឹងយករ៉ែក្នុងដីឲ្យយួនអប្រៃចូលគ្នាគិតរស់លើដីខ្មែរច្រើនសន្ធឹកកំណត់ឆ្លៀតពៀនយកដីខ្មែរក្នុងជួយឆ្កាយើងសពថ្ងៃមានយួនកលៃមកបំវែការពិតខ្លួនយួនខោអាវខ្មែរសាក់មិនតូចទេមានដល់ផ្កាយបើគណៈបកទេវតាតប្រាប់ឆ្នាំខ្មែរច្បាស់រងកម្មទុកអនរាយអស់ទឹកអស់ដីព្រៃទាំងឡាយធម្មជាតិរលាយខ្មែរសាបសូន្យដូច្នេះខ្មែរយើងត្រូវតែគ្រប់ឡើងសង្គ្រោះជាតិយើងទាំងអស់គ្នាធ្វើមហាបាតកម្មកុំរឹងរាដើម្បីជាទីដេញជូតយួនចេញ